ជំរាបសួរប្រិយមិត្តជំរាបសួរប្រិយមិត្តមកទិនត្រៅឡើងអស់គ្នាបាទហើយឥឡូវនេះថ្ងៃនេះថ្ងៃ lớp nhà mình tôi gần đây mong mong là lớp bị mong mùi sai para mới cứ đây mình đến mưa một cái bên nhung đăng ấy Lihat tak lain, lihat tak lain.
លាក់ទឹកហើយអេយេទៅសវឹងតែអើទៅសវឹងតែអើអើវឹងតែវឹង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 អូបងអើយអាអាអេគេជីទៅបងអើយបងអើយI'm sorry.
ទៅតាមក្រោយបាទឯងឆ្ងាយឯងឥឡូវឥឡូវអត់ទេឥឡូវជួយណាឥឡូវឆ្ងាយគេជឿមិនដល់1 2 3Yeah, they just get it.
តែពួកគាត់អាចនឹងជឿគ្នាអីមិនជឿគ្នាបើតែពួកយើងអាចកាបានណាគេជឿតែគេទេទៅវិញហើយព្រោះថាទៅធ្វើការតនេះសុំគេចេញមកប្រហែល1ផ្លែតឯនេះហើយមើលទៅវាអស់អីមើលនៅមើលដែរក៏ចេញមកមុនទៅហើយសម្រាប់អ្នកអស់គ្នាថាខ្ញុំចង់និយាយថាថ្ងៃនេះគឺមនុស្សអត់ទៅច្រើនអត់ទៅថា YouTuber ទៅមកច្រើនប្រហែលនេះឃើញខ្ញុំមកទៅអត់មានជួបអ្នកគេទេជួបតែប្រហែលអ្នកតិចតួចអញ្ចឹងណាហើយបើសិនអ្នកអស់គ្នាចង់ជួបពួកគាត់ YouTuber ច្រើនអញ្ចឹងគឺថ្ងៃ7គឺធំមែនទេអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់មកលេងចង់អីអាចមកថ្ងៃ17បានហើយខ្ញុំមកនេះខ្ញុំមកថ្ងៃទី15អញ្ចឹងអត់ទៅនេះទេមកថ្ងៃ17អែមហ្មងហើយមួយនេះគឺសម្រាប់អ្នកដែលគាត់ចង់ធ្វើវីដេអូចាប់ដើមធ្វើ vlog ធ្វើវីដេអូអញ្ចឹងគួរតែមកហើយខ្ញុំរីកមុនឲ្យមកគឺវាល្អមែនទែនវាមានឱកាសសម្រាប់យើងជួបពួកគាត់យកបទពិសោធន៍ពីពួកគាត់ចឹងណានឹងគឺថាអ្នកដែលគាត់ចង់លើគាត់មកថ្ងៃ17ហ្នឹងល្អអីទៅខ្ញុំខ្ញុំសាងថ្ងៃ17ខ្ញុំរវល់ខ្ញុំមិនអាចមកអត់នេះបានទេអញ្ចឹងខ្ញុំមកថ្ងៃ15នេះហើយទៅអញ្ចឹងមកណោមអីបងទៅជាអូនអាចបានមកអញ្ចឹងទៅបន្តហ្នឹងហើយឃើញអត់ប្រកាសថ្ងៃ17ហ្នឹងខ្ញុំមកទៀតអត់ទេខ្ញុំមកធាននិយាយដែរតែផៃជាអត់ទេមកហើយកាត់វីដេអូយប់ហ្នឹងឲ្យហើយមកទៅអញ្ចឹងថាអ្នកដែរមើលវីដេអូមួយនេះឬក៏មើលតាម YouTube មើលតាម Facebook អីចូល live page Facebook ខ្ញុំផងដើម្បីបានវីដេអូបានអីចឹងទៅហើយ YouTube កុំភ្លេច subscribe និងដាក់កណ្ដឹងផងហិតកណ្ដឹងផងដើម្បីបានលើវីដេអូថ្មីថ្មីឲ្យអ្នកនរគ្នាមើលចឹងទៅកន្លែងណាផ្លាច់ផ្លៃអីចឹងទៅលើកៅអាទៅខ្ញុំមកបិទ vlog ខ្ញុំហ្នឹងអីចឹងចាំជួបខ្ញុំនៅវីដេអូក្រោយទៀត bye bye fly go far away out ឆ្ងាយ don't be shy បងនៀនខ្លាយ we make love sweet love